្នុងក្តីស្រមៃរបស់ប្រទេសចិនគឺការបង្កើតឡើងដ៏អស្ចារ្យនៃបច្ចេកវិទ្យាក្នុងក្តីស្រមៃរបស់ប្រទេសចិនគឺផលិតរថយន្តដោយផ្ទាល់ក្នុងក្តីស្រមៃរបស់ប្រទេសចិនគឺការរៀបចំរានគុណភាពនៃបច្ចេកវិទ្យាដើម្បីធ្វើឲ្យក្តីស្រមៃនៃឧស្សាហកម្មរថយន្តរបស់ប្រទេសចិនខ្លាំងទៅជាការពិតក្រុមហ៊ុន Brilliant Auto គឺជាក្រុមហ៊ុនរបស់រដ្ឋាភិបាលចិនតែមួយគត់ដែលបានបង្កើតរថយន្តម៉ាកជិនពីផ្ដោតទៅលើគុណភាពជាគោលដើម្បីឲ្យក្តីស្រមៃនៃឧស្សាហកម្មរថយន្តលូតលាស់និងពង្រីករលាយទៅវិញបានក្រុមហ៊ុនផលិតរថយន្ត Brilliant Auto បានខិតខំអភិវឌ្ឍរហូតមកដែលបានក្លាយទៅជាក្រុមហ៊ុនមួយប្រមូលផ្ដុំឡើងដោយយានយន្តម៉ាស៊ីនម៉ូទ័រការស្រាវជ្រាវរចនាបង្កើតលក់គ្រឿងបន្លាស់សំខាន់និងអាជីវកម្មរថយន្តជាចម្បងក្នុងនោះមានរថយន្តម៉ាកធំគឺជិងពី China Moto BMW China Moto ជិងពីប្រកាន់ខ្ជាប់នូវគោលគំនិតគុណភាពមុនទើបផ្សព្វផ្សាយនិងចែកចាយរថយន្តម៉ាកជិងពីដែលមានការសិក្សាស្រាវជ្រាវនិងផលិតតាមឯករាជ្យដែលសមស្របតាមគុណសម្បត្តិនៃការធ្វើសមាហរណកម្មធនធានអន្តរជាតិចំណុចកំពូលនៃការចាប់ផ្ដើមក្នុងការបង្កើតថ្មីការបង្កើតឲ្យមានគុណភាពខ្ពស់ការរៀបចំរានដែលមានគោលដៅខ្ពស់និងការជឿជាក់របស់អតិថិជនប្រើប្រាស់ជាង1លាននាក់សម្រាប់នៅគម្រោងខ្ពស់នៃប្រភេទរថយន្តពាណិជ្ជកម្មនេះនេះជាកម្រិតនៃការឈានមុខនិងជានិមិត្តសញ្ញាសម្គាល់សមត្ថភាពរូបរាងខាងក្រៅដែលមានឧត្តមភាពបង្កើតនូវភាពនាំមុខនៃដំណើរពាណិជ្ជកម្មគោលគំនិតថ្មីរបស់រថយន្តជិងពីហៃគឺបានអញ្ជើញអ្នកជំនាញអន្តរជាតិចូលរួមរចនាសម្បកខាងក្រៅដែលមានទម្រង់ធំទូលាយតួរថយន្តមានភាពរឹងមាំនិងទម្រង់លក្ខណៈស្រឡូនសាមញ្ញរួមបញ្ចូលផ្នែកខាងក្នុងដែលមានសភាពទូលាយទាំងអស់នេះបង្ហាញពីភាពផ្លៃថ្នូរទាន់សម័យនៃរថយន្តហើយក៏បានបង្ហាញពីរចនាបទបែបថ្មីជាចំណុចកំពូលនៃរថយន្តអាជីវកម្មស្របពេលក្នុងការឈានមុខនឹងភាពរីកចម្រើនជាងពេលហើយបានទុកភាពជោគជ័យជាមួយនឹងការទុកចិត្តជាចំណុចចាប់ផ្ដើមនៃអនាគតកម្លាំងមកឆែដល់ខ្លាំងក្លាដឹកនាំដំណើរការនេះពេលអនាគតក្រោយការជោគជ័យក្នុងការរួមសំម៉ាស៊ីនម៉ាស៊ូតសន្ទុះ 2.5 ដែលមានកម្លាំងខ្លាំងប្រសិទ្ធភាពខ្ពស់ឈរលើមូលដ្ឋានសំចៃប្រេងបានខ្ពស់ជិនប៉ៃហៃបានសម្រេចនឹងដឹកនាំនៅម៉ាស៊ីនសន្ទុះ 2.5 ម៉ាស៊ីនម៉ាឆេះ DK4B ស្តង់ដារលំដាប់ទី4នៃពិភពលោកក្នុងការចំណាយទាបសន្ទុះដែលមានភាពលេចធ្លោបទពិសោធន៍នៃភាពអស្ចារ្យនៃការបើកបរធ្វើឲ្យមានទំនុកចិត្តរាល់ការបន្ថែមលម្អឿននិងខ្លាចជាយានជំនិះដ៏ប្រសើរក្នុងផ្នែកអាជីវកម្មរបស់អ្នកប្រជុំនឹងផ្លូវខាងមុខដ៏អស្ចារ្យជិនប៉ៃហៃនឹងឈ្មោះទៅមុខដោយមិនខ្លាចបញ្ហាទូរថយន្តដែលមានលំនឹងរឹងមាំនិងពងសុវត្ថិភាពនៅពេលធ្វើដំណើរជាមួយការរចនារថយន្តមានរាងប្រអប់ CAE ដែលមានប្រព័ន្ធស្រូបថាមពលនៅផ្នែកខាងមុខនិងប្រព័ន្ធការពារ Frankhood ដែលអាចធានាសុវត្ថិភាពនិងការពារសុវត្ថិភាពអ្នកបានយ៉ាងប្រសើរដែលបានបង្កើតនូវការធានាសុវត្ថិភាពនៃការបើកបរគ្រប់ពេលគ្រប់វេលារាល់ការធ្វើដំណើរដោយភាពរីករាយមកទេស្ថាបនានឹងបានកែប្រែយ៉ាងឆាប់រហ័សតាមការឆ្លើយតបដ៏ឆាប់រហ័សនេះនឹងសម្រេចនូវគោលការណ៍នាពេលអនាគតជិងបៃហៃ H2L ដឹកនាំដំណើរដែលគ្រប់គ្រងដោយតួរឹងមាំបង្កើននូវធម្មពលសម្រាប់ការឈានទៅមុខការរចនាម៉ូតររថយន្តដែលមានភាពរស់រវើកនឹងការរចនាទូរថយន្តស្រាលហើយអាចផ្ទុកបានធ្ងន់តុល្យភាពល្អឥតខ្ចោះរវាងទំនាក់ទំនងលំហនិងកម្លាំងដែលធ្វើឲ្យមានអារម្មណ៍ងាយស្រួលក្នុងការបើកបរនិងធ្វើដំណើរតាមមាត្រដ្ឋាននៃការរីកចម្រើនសម្រាប់នៅផលិតផលគំរូអាជីវកម្មពុំមែនដើម្បីប្រយោជន៍តែបង្កើតដើម្បីភាពប្រសើរនៃពិភពលោកជិនប៉ៃហៃបានផ្ដោតទៅលើការបង្កើតនៃការការពារនិងផាសុកភាពដ៏អស្ចារ្យសោយសុកជាមួយនឹងផ្ទៃខាងមុខដែលមានទំហំធំកៅអីអង្គុយប្រណិតអាចបត់ដូចជាកៅអីអាកាសចរបង្កើតភាពរស់រវើកក្នុងអាជីវកម្មរបស់អ្នកដែលបង្កើននូវអារម្មណ៍ថ្លៃថ្នូរនិងនាំអ្នកទៅពិភពថ្មីមួយទៀតនៃភាពរីកចម្រើនថ្លៃថ្នូររាល់ស្នាមញញឹមរាល់ការថែទាំរាល់ការរំលឹកដល់យកចិត្តទុកដាក់ក្រុមហ៊ុន Brilliant Auto ផ្ដល់សេវាកម្មគ្រប់ផ្នែកគ្រប់ចន្លោះដើម្បីឲ្យលោកអ្នកងាយស្រួលផ្ដល់នូវសេវាកម្មដ៏យកចិត្តទុកដាក់ផ្ដល់នូវប័ណ្ណពិសោធន៍កម្រិតខ្ពស់ក្រុមហ៊ុន Brilliant Auto បានផ្ដល់សេវាកម្មការលក់នៅតាមតំបន់ទូទាំងប្រទេសការបម្រើសេវាកម្មដោយស្វ័យប្រវត្តិនិងការជួសជុលថែរក្សានៅទីកន្លែងដែលបង្ហាញឲ្យឃើញពីគុណភាពសេវាកម្មក្រោយពេលលក់រថយន្តដែលជាការបង្កើនការទុកចិត្តនិងគុណភាពកេរ្តិ៍ឈ្មោះសេវាកម្មក្រោយការលក់សេវាកម្មយកចិត្តទុកដាក់យ៉ាងចិតដិតសម្រាប់អតិថិជនថែរក្សាជួសជុលជាសេរីការបម្រើសេវាកម្មតាមប្រព័ន្ធអ៊ីនធឺណិតគុណភាពខ្ពស់ប្រើប្រាស់បានរយៈពេលច្រើនជាង24ឆ្នាំការឈានមុខគេក្នុងរយៈពេលជាង16ឆ្នាំលើសពីការធ្វើអាជីវកម្មដែលធ្វើឲ្យឈានមុខជានិច្ចជាមួយរថយន្តម៉ាកជិនបៃហៃ H2L ដឹកនាំដំណើរបានចេញរូបរាងលើទីផ្សារហើយ